My brother. Our turret has been destroyed. How dare you? Cacing mana yang menau? Atau mana yang ngompai? Ini bertang hok. Tang ke wai dah. Tang ke wai dah. Tang ke wai dah. អ្ហាគេវាយហ្នឹងហុកចេញទៀតអើយខ្លាច់ដៃហងអបោះលេងទៀតចប់អូខេបាយចាសមកនអើយវងមកយ៉ាងមិនទេសាន់តៃប្រូសាន់តៃរីករីខលវិញណាអើយអើយតាមរោយចេញចាញ់គេអើយគួចាញ់មែនអើយគួចាញ់ផងមែនអើយអត់គួចាញ់ហឹមនេះថាសេងមិនសេងណាអត់គួចាញ់តើអ្នកនាងអញ្ចឹងយូរ៉ូខាប2021នៅអ្នកនាងខ្ញុំរីខមមិនជាមួយនឹងខាំបូអេខាំបូអេគឺជាវេបសាយដែលពេញនិយមមែនតើនៅប្រទេសកម្ពុជានៅក្នុងនោះសេវាកម្ម24ម៉ោងលើ24ម៉ោងអ្នកនាងចុះឈ្មោះតាមភីងខមមិននេះក៏បានខំចិត្តក៏បានណាស្នាប់ចិត្តណាអញ្ចឹងដាក់ដៃមុនដាក់ជាមួយនឹង IU Adamon Store ដាក់ភ្លាមបានមិនភ្លាមមិនប៉ះពាល់ដល់ account ទេស្នាប់ចិត្តណាអឺលីងវេបសាយនៅខាងលើដូចគ្នាអ្នកនាងដាក់ភ្លាមបានមិនភ្លាមណាចាញ់តបបានអូនអើយសែតដោយHello ណាមីឡូសួស្តីអូនសួស្តីប៊ីប៊ីមិនគួរមិនយល់ទេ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 សែតមិនគួរណាចាញ់សោះលោតកតមិនគួរណាមិនសំចាញ់សំមែនអត់មិនសំចាញ់ហ្មងហឹមឯងហ្វានីឆានមិនងអាយអឹមធមូនឡាយតដាត់ប្រេកធ្រូធដាកនេសហើយខ្ញុំសំស្លាញ់គេកន្លះឆ្នាំហើយអឺខ្ញុំក្រាស់គេមួយឆ្នាំកន្លងហើយអញ្ចឹងចូលចាញ់ដឹងឯងចេះជីងចេះរមមកពីណាបានរមលយលយម៉ែអូយចាញ់ដែរចេះរមមកពីណាអូនសម្លាញ់ចេះរមរមទៅចាញ់ចាញ់ចៃបរៀនឯងចេះស្អាតយីលេងអរគុណចាឡូជីងកូឡាម៉ាសូកូឡាប៊ូមប៊ូមឈ្មោះអាកាជីងកូកូមេសុកេឡាប៊ូមប៊ូម